ថ្ងៃនេះខ្ញុំមានប្រធានបទមួយដាក់ចំណងជើងថាកម្លាំងចិត្តកម្លាំងចិត្តនេះផ្ទុយមិនដូចគ្នានឹងពាក្យថាចិត្តខ្លាំងទេណាកម្លាំងចិត្តយើងនិយាយក្នុងន័យជាវិជ្ជមានគឺចិត្តដែលមិនមានអពាធចិត្តដែលស្រស់ស្រាយចិត្តដែលមិនដំដាបចិត្តដែលមិនមានកង្វល់មិនតប់ប្រមល់មិនធុញថប់ឬក៏មិនលំបាកចិត្តហ្នឹងហើយគឺក្នុងន័យហ្នឹងហៅថាកម្លាំងចិត្តនោះបាទតែខ្ញុំនិយាយកម្លាំងចិត្តនេះគឺជាពាក្យខ្មែរខ្មែរយើងដូចជាត្រូវការកម្លាំងចិត្តនៅពេលដែលជួបបញ្ហាអីយើងផ្ដល់កម្លាំងចិត្តអញ្ចឹងខ្ញុំនិយាយជាភាសាខ្មែរយើងពកម្លាំងនេះគឺភាសាខ្មែរហ្នឹងហើយតែចិត្តដែលមានកម្លាំងពិតប្រាកដឲ្យលើសពីអ្វីដែលយើងនិយាយនេះសំដៅដល់ចិត្តដែលមានធម្មពលល្អនោះគឺសំដៅដល់ចិត្តដែលប្រាសចាកទោសប៉ុន្តែកម្លាំងចិត្តដែលជន់ទូទៅនិយាយมันចំពោះថាតើចិត្តនោះមានលក្ខណៈស្អាតប្រណិតជាលក្ខណៈកុសលឬអត់ទេមានការប្រព្រឹត្តទៅជាលោភៈក៏មានដែរក៏ហៅថាកម្លាំងចិត្តដែរឧទាហរណ៍ថាយើងកំពុងតែជួបរឿងអស់សង្ឃឹមបានណាស់និយាយលើកទឹកចិត្តតិចទៅក៏សប្បាយចិត្តទៅមានកម្លាំងចិត្តព្រឹសនឹងបន្តកិច្ចការងារអីចឹងទៅបានគេសរសើរបានគេអបអរសាទរអីចឹងទៅក៏ប្រាប់ពាក្យថងប៉ុណ្េះមានកម្លាំងចិត្តធ្វើរឿងនឹងតទៀតហើយប៉ុនជួនកាលវាប្រព្រឹត្តទៅជាលោភៈអីធម្មតាប៉ុន្តែទាំងអស់ហ្នឹងគឺសុទ្ធតែយើងត្រូវការទាំងកម្លាំងចិត្តដែលស្អាតកប់ដោយពលៈធម៌ឬក៏ជាលោភៈអីក៏ដោយគឺជារឿងដែលមនុស្សយើងត្រូវការមិនត្រូវការពាក្យបន្តោសបង្អាប់មិនត្រូវការពាក្យទុញផ្ទាល់មិនត្រូវការពាក្យឌឺដងប្រឆិតប្រឈៀងសើចចំអកទេការដែលប្រឆិតប្រឈៀងសើចចំអកហ្នឹងគេមិនហៅថាឲ្យកម្លាំងចិត្តទេអាហ្នឹងគឺធ្វើឲ្យមនុស្សកាន់តែមានការបាក់ទឹកចិត្តអីទៅវិញអញ្ចឹងណាហ្នឹងហើយអញ្ចឹងតើយើងគ្រប់គ្នានេះដែលនៅក្នុងភាពជាពុទ្ធជននេះងាយអីនឹងថារស់នៅដែលមិនដែលមានភាពសភាពនៃចិត្តហ្នឹងវាធ្លាក់ដូចយើងប្រើពាក្យថាបាក់ទឹកចិត្តអីចឹងណា
មើលទៅបញ្ហានោះវាធំធំពេកហើយគិតថាបើដោះតទៅទៀតហ្នឹងក៏មិនដឹងថាដោះដោយវិធីណាចឹងទៅមានពេលខ្លះដោយសារបញ្ហានោះវាមើលទៅវាធំពេកហើយរកវិធីដោះស្រាយមិនដឹងថាដោះប្រហែលឆ្នាំរួចក៏យើងប្រើពាក្យថាធ្លាក់ទឹកចិត្តឬក៏បាក់ទឹកចិត្តខ្ញុំលើកឧទាហរណ៍ថាដូចជារឿងបំណុលមួយចោះសម័យនេះគឺនិយាយដោយប្រាប់មាត់គ្នាហើយថាដូចនិយាយប្រាប់មាត់គ្នាគឺបំណុលច្រើនហើយមានអ្នកខ្លះគាត់រៀបរាប់ប្រាប់ថាឲ្យគាត់មានកម្លាំងចិត្តមិនឧទាហរណ៍ថាឥឡូវបើនិយាយពីបំណុលបើទោះជាបើគិតជាឧទាហរណ៍ថាបើទោះជាខ្ញុំមានចំណូលមួយខែ2000ដុល្លារហើយខ្ញុំចាយ1000ហើយទុក1000សន្សំសងគេហ្នឹង50ឆ្នាំទៅមុខក៏វាអត់រួចផងតែគាត់កាល់កាឡេមើលអញ្ចឹងទៅវាឃើញតែភាពអស់សង្ឃឹមវាឃើញតែមកជីវិតនឹងសងវាមិនរួចហ្នឹងក៏ធ្វើឲ្យ មានពាក្យមួយថាបាក់ទឹកចិត្តនេះជារឿងមួយក្នុងចំណោមបណ្ដារឿងទាំងឡាយហើយជារឿងសម្បូរសពថ្ងៃនេះវារឿងបំណុលអីជាដើម បាទរឿងផ្សេងទៀតក៏ច្រើនអ្នកខ្លះមិនមានបំណុលទេពាក់ព័ន្ធនឹងការងារសង្គមឧទាហរណ៍ដូចជាធ្វើការងារសង្គមច្រើនយូរយូរយូរទៅវាមិនបានទទួលការអបអរសាទរពីសង្គមមានតែការចោទប្រកាន់អីសោះគ្រប់ឧទាហរណ៍ថាធ្វើការងារមនុស្សធម៌នឹងចំណាយទាំងកម្លាំងកាយកម្លាំងចិត្តកម្លាំងធនធានដើម្បីជួយកុមារឬក៏ជួយជនក្រីក្រអីចឹងទៅអនុស្របគ្នានឹងពាក្យសង្អាតពាក្យដែលថាមិនទុកចិត្តដូចគេចោទថាមន់នៅលើស្រូវវាមិនដែលមិនស៊ីស្រូវទេបើវាគ្មានផលប្រយោជន៍វាមិនធ្វើទេឬអញ្ចឹងញឹកញឹកញយញយញឹកញឹកញយញយវាអត់មានពាក្យលើកទឹកចិត្តណាក៏វាដល់ដំណាក់កាលមួយថាបាក់ទឹកចិត្តមិនគ្មានបានអីផងបានតែពាក្យផ្ទុញផ្ទាល់បានតែពាក្យអីបាក់ទឹកចិត្តទៀតហ្នឹងហើយនេះជាចំណែកមួយនៃការបាក់ទឹកចិត្តរបស់មនុស្សដ៏ច្រើនដែរនឹងឧទាហរណ៍ថាឥឡូវមិនជារឿងការងារធំដុំអីទេសំបីតែការងារជួយក្រុមគ្រួសារជួយមនុស្សជុំវិញខ្លួនហូតដល់វាខ្វះខាតពេលវេលាហ្នឹងសម្រាប់គ្រួសារខ្លួនឯងអញ្ចឹងទៅដោយគិតសង្ឃឹមថា
អាក្រៃលោពេលវាមានអសន្នអន់ក្រអីគេវាគិតខ្លួនឯងវិញអញ្ចឹងណាគាត់គិតអញ្ចឹងឯងមិនជាចង់បានអីនៅពេលដែលមិនទាន់ជួបគ្រោះអីទេប៉ុន្តែគិតថាបើជួបគ្រោះជួបលំបាកអីអាចក្រៃលោគេនឹកឃើញវិញអីចឹងទៅកប់ជួនទៅដល់ពេលវេលានឹងមកដល់ហ្នឹងហើយពឹងពាក់គេវិញទៅវាអត់បានដល់ឡើងពឹងពាក់អត់បានក៏វាចូលមកដល់កន្លែងហ្នឹងបាក់ទឹកចិត្តហ៎ទឹកចិត្តក្នុងការជួយអ្នកដទៃអីចេះចោះហ្នឹងហើយមានច្រើនទៀតឬក៏ការងារដែលខ្លួនឯងដាក់គោលដៅធ្វើទៅប៉ុន្តែវាមិនបានរីកចម្រើនធ្វើហើយវាមិនបានល្អមិនបានទទួលលទ្ធផលល្អហ្នឹងហើយវាចេះតែបរាជ័យអញ្ចឹងទៅក៏ដល់នៅកលៈហ្នឹងទៀតថាអស់ទឹកចិត្តធ្វើវាមិនបានសម្រេចដូចបំណងហ្នឹងហើយមានរឿងច្រើនទៀតណាខ្ញុំគ្រាន់តែលើកហេតុត្រុសត្រួសមកអន្តរបើយើងបូកសរុបចូលមកវិញមកវាមិនជាលើសអ្វីដែលព្រះអង្គសម្ដែងទេសេចក្តីទុកសេចក្តីខកចិត្តនឹងវាកើតឡើងមកតែពីការដែលប្រាថ្នាជាប់ជំពាក់នឹងណែប្រសិនបើមិនមានតណ្ហាបង្កប់នៅក្នុងនឹងទេក៏មិនមានការខកចិត្តដែរណែហើយកើតមកនៅក្នុងលោកនេះនៅក្នុងភាពជាបឋមជនហ្នឹងបើវាមិនជួបប្រទះនៅរឿងខកបំណងទេក៏វាមិនមែនជាការពិតដែរសតើជាការពិតអញ្ចឹងបានជាព្រះបរមគ្រូដែលព្រះអង្គទ្រង់ជាបុគ្គលរួចឆ្លាស់ផុតចាកទុក្ខហើយប៉ុន្តែព្រះអង្គលៃពេលខ្ទេច545ព្រះវស្សាហ្នឹងគឺដើម្បីជួយដោះស្រាយបញ្ហាសត្វលោកនឹងឯងនិមន្តយាងទៅទី1ពីកន្លែង1ទៅកន្លែង1ហ្នឹងគឺដោយសារតែជួយផ្ដល់កម្លាំងចិត្តសត្វលោកនឹងឯងអញ្ចឹងណាហ្នឹងហើយប៉ុន្តែកម្លាំងចិត្តដែលព្រះអង្គផ្ដល់ឲ្យនឹងគឺមាគ៌ាភ្លឺស្វាងដែលជាមាគ៌ាចម្រើនបញ្ញាស្ដាប់កាលណាពិចារណាទៅកើតភាពភ្លឺស្វាងឯកម្លាំងចិត្តដែលកើតដោយភាពភ្លឺស្វាងនោះគឺជាកម្លាំងចិត្តដែលវាមិនងាយខកចិត្តតបយល់ការពិតក្នុងហេតុផលនៃរឿងរ៉ាវទាំងឡាយតែបើកម្លាំងចិត្តដែលវាកើតឡើងព្រោះគេលើកម្លាំងចិត្តដោយខ្វះការពន្យល់វាបានរឹងរឹងឬក៏ខ្លាំងតែមួយផ្លេតគ្រាន់តែយើងគិតថាមានភាពកក់ក្ដៅផ្លូវចិត្តឬក៏មានកម្លាំងចិត្តព្រោះមានអ្នកនៅ support នៅគ្រប់គ្រងនៅលើកទឹកចិត្តអីចឹងណាកម្លាំងចិត្តបែបហ្នឹងដើរមិនឆ្ងាយបន្តិចបន្តិចធ្លាក់ទៅវិញបន្ត
ិចធ្លាក់ទៅវិញហ្នឹងវាមិនដូចកម្លាំងចិត្តដែលកើតឡើងពីការសិក្សាឲ្យយល់នៅហេតុផលនៃជីវិតពិតប្រាកដទេហើយកម្លាំងចិត្តដែលវាមិនងាយធ្លាក់ទៅវិញគឺជាកម្លាំងចិត្តដែលសាងដោយសតិប្រាជ្ញាខ្លួនឯងអញ្ចឹងកម្លាំងចិត្តដែលជាការផ្ដល់ឲ្យរបស់បុគ្គលដទៃមិនមែនមិនល្អទេក៏ប៉ុន្តែវាមិនឋិតថេរមិនតាំងនៅបានពេលយូរទេកម្លាំងចិត្តដែលអ្នកដទៃលើកនោះគឺយើងអាចទទួលបានតែពេលណាដែលការប្រព្រឹត្តការធ្វើរបស់យើងនឹងវាស្របទៅនឹងការគិតរបស់ពួកគាត់ថាគេនោះណាគេណាដែលជាអ្នកលើកកម្លាំងចិត្តយើងនិយាយលួងលោមនិយាយលើកកម្លាំងចិត្តយើងនឹងគាត់អាចផ្ដល់អានឹងឲ្យយើងបានគឺតែនៅពេលដែលអ្វីដែលយើងធ្វើនោះវាស្របតាមអ្វីដែលគាត់ចង់បានដែរនឹងប៉ុន្តែមានការងារឯណាការសម្រេចចិត្តឯណារបស់យើងចេះតែស្របតាមអ្វីដែលមនុស្សទាំងឡាយដែលច្រើនចង់បាននោះវាប្រកបជាមានការងារមួយចំនួនវាខុសទាស់ទៅនឹងការចង់បានរបស់ពួកគាត់ដូច្នេះប្រសិនបើការដើរការធ្វើការងាររបស់យើងនឹងវាប្រឆាំងនៅការចង់បានរបស់ពួកគាត់ក៏មិនដឹងថាមកលើកកម្លាំងចិត្តយើងនឹងរបៀបមិនដែរអញ្ចឹងមនុស្សដែលអាចនិយាយលើកទឹកចិត្តយើងបានហ្នឹងហើយស្រីពេជ្រថាសំឡេងមិនសូវឮក៏ប៉ុន្តែខ្ញុំដូចជាឃើញសញ្ញាសំឡេងហ្នឹងឡើងដល់លេខក្រហមហើយបាទអ្នកផ្សេងឮយ៉ាងម៉េចដែរបាទជួយឲ្យតំណឹងខ្ញុំផងហ្នឹងហើយអញ្ចឹងចិត្តដែលមានកម្លាំងគឺជាចិត្តដែលរស់នៅដោយមានពន្លឺទៅជាចិត្តមានកម្លាំងពិតប្រាកដហើយវាមិនងាយធ្លាក់ទេងាយធ្លាក់ដោយលោកធម៌ផ្សេងផ្សេងទេពង្រឹងកម្លាំងចិត្តដោយមិនពឹងផ្អែកកម្លាំងទៅលើលោកធម៌ខាងក្រៅហ្នឹងហើយបើកម្លាំងចិត្តរបស់យើងវាកើតឡើងព្រោះតែការសរសើរការលួងលោមហ្នឹងហើយការលួងលោមការសរសើរនោះបន្តិចទៅវាបាត់ហើយវាមិនជានៅយូរទេព្រោះវាមិនទៀងប៉ុន្តែបើកម្លាំងចិត្តតាមមាគីរបស់ព្រះបរមគ្រូដែលខ្ញុំឲ្យពាក្យថាកម្លាំងចិត្តហ្នឹងខ្ញុំចង់សំដៅដល់ពលៈធម៌គឺធម៌ដែលមានកម្លាំងមានធម៌ដែលមានកម្លាំងដែលត្រូវចម្រើនធម៌ដែលមានកម្លាំងដែលត្រូវចម្រើនហើយចម្រើនយូរទៅខ្លាំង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 ទៅរឹងមាំទៅរឹងមាំទៅរហូតដល់ចុងក្រោយលោកធម៌ប៉ះលែងរង្គើអាហ្នឹងទៅជាកម្លាំងពិតប្រាកដហើយកន្លែងសាងនោះមិនមែននៅខាងក្រៅទេគឺនៅក្នុងចិត្តយើងនេះឯងដែលឈ្មោះថាកម្លាំងចិត្តហ្នឹងគ្រាន់តែនិយាយក្តោបរួមប៉ុន្តែធម៌ដែលជាកម្លាំងពិតប្រាកដនោះក្នុងចិត្តយើងនឹងមាន5ណាណាមាន5ដែលហៅថាពលៈធម៌នោះហ្នឹងឯង
ខ្ញុំនិយាយមកវាលមកហ្នឹងគ្រាន់តែនិយាយទូទៅប៉ុន្តែឥឡូវចូលដល់កម្លាំងចិត្តឬក៏ចិត្តដែលមានកម្លាំងដែលខ្ញុំចង់និយាយពិតប្រាកដកម្លាំងទី1ហៅថាសទ្ធាពលៈសទ្ធាពលៈកម្លាំងសទ្ធាណាកម្លាំងសទ្ធាសទ្ធានឹងមានកម្លាំងមិនរង្គោះរង្គើដោយរឿងណានៃដែលវាកើតឡើងទេពីព្រោះកាលណាបើសទ្ធានឹងវាយល់ច្បាស់ពីរឿងហេតុផលកម្មផលឬក៏យល់ច្បាស់ក្នុងធម្មៈនឹងជ្រះថ្លាក្នុងគុណពុទ្ធពិតប្រាកដហើយវាអត់ក្លែងក្លងទេហើយបើសទ្ធានឹងនៅក្លែងក្លងមិនតាន់ខ្លាយជាសទ្ធាពលៈទេហ្នឹងហើយដូចយើងចេះតែភ្ញាក់ផ្អើលនៅក្នុងរឿងជំនឿផ្សេងផ្សេងហ្នឹងមកពីសទ្ធានៅក្នុងគុណបរតនត្រ័យរបស់យើងហ្នឹងវាអត់តាន់មានកម្លាំងអត់តាន់មានកម្លាំងមិនតាន់ខ្លាយទៅជាសទ្ធាពលៈមិនមែនថាប្រកដីហ្នឹងមិនមានទេសទ្ធាក្នុងការឲ្យទានសទ្ធាក្នុងការវាចានៅអកុសលផ្សេងផ្សេងសទ្ធាក្នុងការស្ដាប់ធម៌សទ្ធាក្នុងការណែនាំអ្នកដទៃឲ្យប្រព្រឹត្តល្អអីផ្សេងផ្សេងបើនេះថាបើមិនតន់យល់ច្បាស់នៅក្នុងរឿងហេតុផលទេសទ្ធានោះវានៅក្លែងក្លងហៅថាចលៈសទ្ធាសទ្ធាដែលមិនរឹងមាំហ្នឹងមិនមានកម្លាំងហ្នឹងហើយអញ្ចឹងបាននៅក្នុងការប្រៀបធៀបព្រះអង្គប្រៀបធៀបពីរឿងអ្នកក្រទុកលំបាករបស់អ្នកក្រហ្នឹងគឺមានទុកលំបាក5ទី1គឺក្រន់តែក្រហ្នឹងវាលំបាកហើយមិនមែនមិនលំបាកទេក្រដែលវាគ្មានអីនឹកចង់អីក៏វាអត់នឹកចង់បានអីក៏វាអត់ណាវាជាទុកហើយវាមិនស្រួលទេក្រហ្នឹងបើតែបើត្រឹមតែមកក្រប៉ុណ្ណឹងវាមិនតន់អីតែថែមជំពាក់គេទៀតទៅទៅខ្ចីគេខ្ចីគេហ្នឹងទុកព្រោះជំពាក់ហ្នឹងទុកព្រោះជំពាក់លុយស្អីទៅជំពាក់យូរទៅយូរទៅបើខ្ចីអត់ការវាមិនអីទេតែខ្ចីធនាគារអីវាឡើងការគិតដល់ថ្លៃឡើងការហ្នឹងវាការទុកមួយទៀតហ្នឹងណាទុក3អ่ะទុកមួយគឺអត់ទុក2អាចពាក់គេនឹងនឹងបានអីសងគេឬក៏តន់ពេលវេលាសងគេអត់នឹកដល់ថ្លៃការហ្នឹងការប្រាក់ហ្នឹងគឺថាការទុកទៀតណាដល់ពេលដល់វេលាមិនតន់មានលុយម្ចាស់គេមកទាពិបាកដោះស្រាយរោហេតរោផលអីងវគេលេចកើតវាពិបាកណាពិបាកបាក់និយាយសន្យាគេនឹងខែនឹងបានរបរយើងនឹងវាអត់បានសម្រេចឥឡូវដល់ពេលគេមកទៀតមិនដឹងតែរស់ពីអីដើម្បីដោះស្រាយជាមួយគេទុកលំបាកអីជួនកាលមហិននៅស្រុកក៏រត់ចោលស្រុកទៅប៉ុន្តែរត់វាមិនរួចត្រូវគេចាប់ចាប់ដាក់គុកអីចឹងទៅអានឹងស្ទើរតែជាទុកលំបាករបស់អ្នកអត់ហើយជាពាក់គេនឹងប៉ុន្តែទុកលំបាកប៉ុណ្ណឹងព្រះអង្គថាវាមិនទាន់រងគ្រោះស្មើនឹងអ្នកក្រសទ្ធាទេអញ្ចឹងណា
មិនទាន់រួមគ្រោះស្មើនឹងអ្នកអត់សធាទេចឹងតើអត់សធាហើយអត់ញញើតបាបទេហ្នឹងទី1ហ្នឹងអត់មានសធាក្នុងរឿងកម្មផលបុណ្យបាបគុណទោសឬក៏មិនដឹងហេតុផលហើយអត់ខ្លាចបាបទេហើយដល់តែអត់ខ្លាចបាបស្រមែងធ្វើបាបបានដោយងាយឃើញទេអាហ្នឹងមកពីអីមកថាមកពីអត់សធាហើយដល់តែធ្វើបាបបាបដែលធ្វើហើយហ្នឹងវាតែងតែជំពាក់កម្មពីឃើញទេអាជំពាក់កម្មពីហ្នឹងដូចកម្មពីវាចេះតែឡើងណាដោយថ្លៃការដែលយើងខ្ចីគេអញ្ចឹងហើយបើជាអ្នកបួសនៅក្នុងសហគមន៍នៃសហព្រហ្មចរិយៈដែលគេប្រព្រឹត្តល្អនៅជាមួយគេអត់បានទេត្រូវតែចាក់ចេញពីក្រុមមនុស្សល្អនឹងនិយាយសម័យដែលអ្នកប្រព្រឹត្តធម៌ហ្នឹងល្អល្អច្រើនហ្នឹងហើយចេញទៅវាមិនរួចខ្លួនអីសំបាបកាន់តែច្រើនឡើងច្រើនឡើងចង់បញ្ចប់ស្លាប់ទៅត្រូវធ្លាក់អបាយភូមិប្រៀបដូចជាចុងក្រោយដែលគេចាប់ដាក់គុកយ៉ាងដូចគ្នាឃើញទេអញ្ចឹងក្រន់តែក្រទ្រព្យសម្បត្តិចង់បញ្ចប់គេចាប់ដាក់គុកមនុស្សហ្នឹងល្មមទេប៉ុន្តែបើអត់សទ្ធាឲ្យធ្វើបាបចុងក្រោយត្រូវជាប់ក្នុងអបាយភូមិឯណោះឃើញទេណាអញ្ចឹងបានថាក្រទ្រព្យនឹងមិនទោសស្មើនឹងក្រសធាទេក្រទ្រព្យនឹងវាលំបាកណាស់ហើយតែយ៉ាងណាយើងជាមនុស្សនៅតែអាចមានគំនិតនៅតែអាចមានឱកាសក្នុងការដែលជ្រើសរើសផ្លូវដើរមិនឲ្យវាធ្លាក់ចុះនៅក្នុងបាបធម៌ច្រើនច្រើនបាទហើយកម្លាំងទី2នោះហៅថាកម្លាំងព្យាយាមហៅថាវិរិយៈបលៈវិរិយៈបលៈហ្នឹងគឺសេចក្តីព្យាយាមដុតនៅអកុសលផ្សេងៗព្យាយាមកំចាត់នៅអកុសលធម៌ផ្សេងៗជាវិរិយៈធម៌ណាមិនមែនយើងទេគឺតួវិរិយៈធម៌ហ្នឹងវាកើតឡើងដោយការសន្សំណ៎ហើយនរណាអ្នកព្យាយាមវាអត់មាននរណាទេអត់មាននរណាទេនិយាយដោយសន្មតថាគឺយើងរៀងខ្លួននឹងជាអ្នកព្យាយាមចម្រើននៅកុសលនឹងព្យាយាមកំចាត់បងនៅអកុសលនឹងនឹងនិយាយដោយសន្មតណាអត់មានអ្នកដតីណាគឺយើងម្នាក់អត់មាននរណាមកព្យាយាមជំនួសនរណាទេក៏ប៉ុន្តែបើនិយាយទៅដល់ធោយើងនឹងក៏អត់មានដែរគឺវិរិយៈចេតសិកដែលវាកើតរឿយរឿយទៅជាកកតោបនិសយបច្ច័យបច្ច័យប្រកដីដ៏មានកម្លាំងនឹងវាចេះតែកពូនច្រើនទៅច្រើនទៅធ្នឹកទៅធ្នឹកទៅវាទៅជាពលៈវាទៅជាមានកម្លាំងអញ្ចឹងនៅពេលដែលវិរិយៈពលៈដែលជាកុសលនឹងវាកើតឡើងរឿយរឿយរហូតដល់វាមានកម្លាំងក្នុងការបំពេញនៅកុសលផ្សេងៗញ៉ាំងចិត្តឲ្យតាំងនៅក្នុងកុសលផ្សេងៗនោះអត់មានប្រឹងអីទេវាខ្លាំងនោះហ្នឹងហើយដូច
គេហាត់ប្រានរឿយរឿយលើកដុំដៃរឿយរឿយអញ្ចឹងវាពិបាកពីដំបូងប៉ុន្តែដល់លើកញឹកញឹកញយញយញឹកញឹកញយញយទៅខ្លាំងទៅខ្លាំងទៅដៃល្មមល្មមលើកទៅស្រាលមានអារម្មណ៍ថាស្រាលអញ្ចឹងហ្នឹងហើយมันមានតែណាមកលើកជំនួសយើងឯងរឿងហ្នឹងហ្នឹងហើយហើយធម៌ដែលជាកម្លាំងទី3នោះគឺសតិតែឃើញសំណួរនេះលោតមកញឹកញឹកហើយស្រីទូចសួរតាហេរិនិងអតបៈដូចគ្នាឬខុសគ្នាខុសគ្នាតែកើតជាមួយគ្នាជានិច្ចអញ្ចឹងហេរិហ្នឹងខ្មាស់ឬក៏ខ្ពើមបាបរីឯអតបៈអណោតបៈអញ្ចឹងអណោតបៈហើយនឹងអហេរិហ្នឹងវាគូគ្នាដល់ទៅអហេរិកៈហើយនឹងអណោតបៈវាជាគូគ្នាកើតជាមួយគ្នាអញ្ចឹងត្រូវចេះពាក្យ4ណាបានអស់នឹងហេរិនឹងប្រែថាខ្មាស់បាបខ្ពើមបាបហើយអតបៈនឹងប្រែថាខ្លាចឬក៏ញញើតបាបឯបាបដែលគួខ្មាស់គួខ្ពើមគួខ្លាចគួញញើតហ្នឹងមិនមែនបាបអ្នកដតីទេគឺបាបរៀងរៀងខ្លួនបាបរៀងរៀងខ្លួនដែរកុំរៀងឲ្យស្អប់មនុស្សណាគឺស្អប់បាបបាបក្នុងចិត្តហ្នឹងស្អប់ចិត្តអីស្អប់ចិត្តក្រោធស្អប់ចិត្តខឹងស្អប់ចិត្តលោភៈស្អប់ចិត្តដែលប្រកបដោយទិដ្ឋិស្អប់ចិត្តដែលប្រកបដោយមោហៈហ្នឹងហើយស្អប់អាចិត្តបាបក្នុងខ្លួនឯងនេះតែយើងយកពាក្យព្រះអង្គយកមកនិយាយឲ្យបញ្ចូលអាឥទ្ធិខ្លួនឯងហ្នឹងវាទៅជាហេតុអីអតបៈហ្នឹងប្រហែលទៅស្អប់មនុស្សឯណាវិញទៅស្អប់ក្រុមនេះស្អប់ក្រុមនោះទៅជាមនុស្សអាក្រក់មនុស្សល្អអីចឹងទៅតែយើងត្រូវស្អប់ត្រូវអាហ្នឹងដែលយកពាក្យព្រះយកមកនិយាយតែបញ្ចូលទៅថេខ្លួនឯងបញ្ចូលលទ្ធិខ្លួនឯងអត់ព្រមយល់អំពីបំណងរបស់ព្រះអង្គដល់ទៅហេរិនឹងអតបៈមិញនឹងផ្នែកសោភណៈណាហើយដល់ទៅអហេរិកៈប្រែថាមិនខ្ប៉ះមិនខ្មាស់មិនខ្ពើមអណតបៈប្រែថាមិនខ្លាចមិនញញើតអញ្ចឹងធ្វើបាបទាំងពេញចិត្តទាំងមិនញញើតមិនខ្ពើមបាបនឹងគឺថាខឹងក្រោធនឹងគឺខឹងមកទំភឹងមកទំភឹងអញ្ចឹងមិនខ្ពើមចិត្តខឹងនឹងទេសបាយចិត្តណាដូចជាបចោលអ្នកដតីអញ្ចឹងវាមិនបានខ្ពើមកចិត្តខឹងនឹងទេទៅខ្ពើមគេណោះគឺវាខុសរឿងហ្នឹងហើយតែហេរិអតបៈវាកើតឡើងខ្ពើមកចិត្តប្រមាថគេនោះខ្ពើមកហ្នឹងបានទៅជាបុណ្យហើយដល់ទៅខ្ពើមគេនោះអាហ្នឹងចិត្តបាបវាកើតទេបានទៅខ្ពើមគេនោះណាយើងរៀនពាក្យប្រពុតហ្នឹងគឺរៀនឲ្យច្បាស់បើមិនចឹងទេយើងមានឈ្មោះថាមូលបង្កាច់ពុទ្ធតើមិនដឹងខ្លួនយកពាក្យព្រះមកនិយាយខ្លឹមសារផ្សេងណាបាទហើយកម្លាំងទី3គឺសតិនឹងការរលឹកដឹងនៅរឿងគួរមិនគួរអីចឹងបើនៅនិយាយឲ្យដល់សតិដែលមានកម្លាំងពិតប្រាកដនឹងគឺសតិដែលរលឹកដឹងនៅសភាវៈធម៌ផ្សេងផ្សេងដែលកំពុងប្រកាសហ្នឹងតាមផ្លូវភ្នែកផ្លូវតិជាផ្លូវចំោះផ្លូវដាតផ្លូវកាយផ្លូវចិត្តជារឿយរឿយនេះឯងហ្នឹងហើយ
ហើយបើយើងនិយាយដោយសន្មតសួរថាណានាជាអ្នករលឹកសភាវៈធម៌ទាំងអស់ហ្នឹងថាអត់មានណានារលឹកជំនួសទេគឺយើងម្នាក់ម្នាក់ត្រូវរលឹកនឹងនិយាយដោយសន្មតនិយាយដោយបុគ្គលបញ្ញត្តិប៉ុន្តែបើនិយាយទៅដល់ទូសភាវៈហ្នឹងអត់មានណានាទៀតគេក៏មិនមែនយើងក៏មិនមែនក៏ប៉ុន្តែសតិគឺជាសភាវៈធម៌ដែលរលឹកដឹងដែលជាតួចេតសិកសម្បយុត្តជាមួយនឹងចិត្តហ្នឹងហើយតែវាធ្វើការរលឹកដឹងព្រោះអាស្រ័យមានហេតុរបស់វាបាទហ្នឹងហើយហើយសតិនេះគឺមានឧបការៈច្រើនណាស់សតិមានឧបការៈច្រើននៅក្នុងអង្គុត្តរនិកាយបញ្ញទុក្ខនិបាតព្រះអង្គត្រាស់ថាធម៌ដែលមានឧបការៈច្រើននឹងមាន2គឺសតិមួយសម្បជញ្ញៈមួយសតិនឹងគឺតួសតិចេតសិកនឹងហើយដែលរលឹកដឹងនៅសភាវៈធម៌ឬឬនៅក្នុងបច្ចុប្បន្ននឹងសតិដែលមានឧបការៈនឹងមិនមែនសតិទៅនឹករឿងអតីតកាលទេមិនមែនសតិទៅនឹករឿងអនាគតកាលទេគឺសតិដែលរលឹកដឹងនៅសភាវៈដែលកំពុងប្រកបនៃឯងហ្នឹងហើយសម្បជញ្ញៈអានឹងពាក្យប្រើក្នុងបសោតដែលប្រែថាសេចក្តីដឹងខ្លួនហ្នឹងអង្គធោគឺបញ្ញាបញ្ញាចេតសិកហ្នឹងហ្នឹងហើយអញ្ចឹងបើយើងរងចាំតែការដាស់តឿនពីអ្នកដតីនោះវាមិនដូចសតិនិងសម្បជញ្ញៈដែលវាធ្វើការរឿយរឿយនៅក្នុងចិត្តរបស់យើងធ្វើអីដឹងនិយាយអីដឹងគិតអីដឹងយើងពិចារណាមើលតែពេលយើងភ្លេចខ្លួនអាចមានអ្នកដាស់តឿនហើយសួរនរណាដែលចេះតែតាមដាស់តឿនយើងនោះគឺមានពេលដេកគឺមានពេលសម្រាកគឺមានពេលខ្ជិលនិយាយអញ្ចឹងហ៎ជាបើសតិហ្នឹងវាកើតរឿយរឿយនៅក្នុងចិត្តរបស់យើងរលឹកដឹងជារឿយរឿយថាស្អីដែលកំពុងប្រកបកំពុងធ្វើអីឃើញទេដែលបើតួដាស់តឿនហ្នឹងវានៅក្នុងចិត្តតើតើពិតជាមានឧបការៈមែនឬទេឃើញទេមានឧបការៈខ្លាំងណាស់បើសតិសម្បជញ្ញៈហ្នឹងវាកើតនៅក្នុងចិត្តរបស់យើងរឿយរឿយគឺពិតជាធម៌ដែលមានឧបការៈច្រើនពិតប្រាកដមែនពីព្រោះវាមិនធ្វើឲ្យភ្លេចភ្លាំងវាមិនធ្វើឲ្យប្រហែសវាមិនធ្វើឲ្យបណ្ដាច់បណ្ដោយពេលវេលាព្រោះដឹងដេកដឹងដើរដឹងឈរដឹងអង្គុយដឹងនិយាយដឹងគិតដឹងណាហើយដឹងថាចិត្តប្រព្រឹត្តទៅជាកុសលអកុសលហ្នឹងគឺថាដឹងច្បាស់ហ្នឹងហើយជាធម៌គួរចម្រើនឲ្យមានកម្លាំងចាំតែអ្នកដតីដាស់នឹងកើតទេមិនតែយើងមិនត្រូវការទេយើងត្រូវការម្ដងម្កាលទេអ្នកដតីអូដែលត្រូវការរំលឹកដាស់តឿនយើងឬក៏បញ្យលយើងបញ្ញាក់យើងហ្នឹងហើយប៉ុន្តែធម៌ដែលយើងត្រូវការដោយចាំបាច់ហ្នឹងគឺសតិសម្បជញ្ញៈនៅក្នុងចិត្តរបស់យើងរាល់ថ្ងៃនេះឯងហ្នឹងហើយហើយចម្រើនរឿយរឿយរហូតទៅជាសតិពលៈគឺសតិដ៏មានកម្លាំងហ្នឹងហើយខ្ញុំកំពុងតែចង់ប្រៀបឲ្យបងប្អូនដឹងថាធัวក្នុងចិត្តដែលលើកកម្លាំងចិត្តនេះគឺថាកាន់តែលើកកាន់តែខ្លាំងកាន់តែមានកម្លាំងនឹងវាចម្រើនរឿយរឿយឲ្យមានកម្លាំងមិនដូចចាំទទួលការ
លើកទឹកចិត្តពីអ្នកដទៃទេហ្នឹងហើយហើយកម្លាំងទី4នោះហៅថាសមាធិពលៈការផ្ដោតចិត្តសំខាន់ណាស់អង្គធម៌គឺឯកកតាចេតសិកហ្នឹងហ្នឹងហើយការផ្ដោតនៅលើអ្វីៗដែលធ្វើហ្នឹងក៏វាមិនបែកឆ្ងាយអំពីសតិហ្នឹងដែរគ្រាន់តែថាវាសំដៅទៅលើការផ្ដោតទៅលើអារម្មណ៍ណាមួយច្បាស់ហ្នឹងហើយអារម្មណ៍ណាមួយច្បាស់អញ្ចឹងយើងធ្វើអីក៏ដោយបើខ្វះការផ្ដោតការយកចិត្តទុកដាក់ផ្ដោតទៅលើអ្វីមួយសូម្បីតែស្ដាប់ការនិយាយរបស់ខ្ញុំហ្នឹងក៏ស្ដាប់មិនបានដែរអង់គ្លេសហៅថា concentration concentrate គឺការផ្ដោតចិត្តដាក់ចិត្តទៅលើអ្វីមួយធ្វើអីធ្វើឲ្យច្បាស់ប្រកបជាហ្នឹងហើយឬក៏ការនិយាយហ្នឹងក៏ដោយបើមិនផ្ដោតទៅលើការនិយាយហ្នឹងឲ្យបានល្អនិយាយនឹងក៏ចេះតែប៉ាត់ណាប៉ាត់ណីរួចចុងរួចចប់មិនឃើញចាប់ផ្ដើមផ្សេងទៅបញ្ចប់កន្លែងផ្សេងវាអត់មានមតិសង្យោគអីត្រឹមត្រូវថាពិតជានិយាយពីប្រធានបទដែលខ្លួនចង់និយាយទៅរាប់ម៉ោងនោះនិយាយទៅបែកទៅបែកទៅហ្នឹងអាហ្នឹងនិយាយដល់អត់មានការបដោតអត់មានគោលដៅដាក់មើលយើងកាលបុគ្គលខ្លះគាត់និយាយមិនចប់និយាយជាប់រឿងបែកទៅនេះទៅនិយាយជាប់រឿងបែកទៅនោះទៅប៉ុន្តែដល់ម៉ោងចប់បណ្ដោយប្រធានបទទៅផ្សេងទៅចប់ទៅផ្សេងទៅឃើញទេអានឹងដោយអត់មានសមាធិក្នុងការនិយាយក្នុងការបញ្ជូននៅសារដែលខ្លួនចង់ផ្ដល់ឲ្យនោះបាទហើយចុងក្រោយបញ្ញាពលៈហ្នឹងបញ្ញាពលៈគឺកម្លាំងបញ្ញាបញ្ញាហ្នឹងព្រះអង្គសរសើរណាស់ហ្នឹងសរសើរហើយធម៌ហ្នឹងជាគូគ្នាទៀត5ហ្នឹងយើងមើលសទ្ធាខាងដើមបញ្ញាខាងចុងឃើញទេសទ្ធាខាងដើមបញ្ញាខាងចុងធម៌ពីរហ្នឹងប្រៀបដូចជាកង់រត់ចឹងទោះថាមានពីរហ្នឹងវាវិលស្មើគ្នាធំស្មើគ្នាទៅថ្លឹងស្មើគ្នាទៅវាមិនវាយឬដូចជាជើងម្ខាងចឹងណាសទ្ធាខ្លះបើកើតឡើងមិនប្រកបដោយបញ្ញាទេវាងាយនឹងឲ្យចូលទៅជឿខុសកើតជ្រះថ្លាដែរប៉ុន្តែបើអត់មានបញ្ញាក្នុងការសង្កេតពិនិត្យទេវាទៅជាជឿខុសវាចូលទៅមជ្ឈាទថៈទៅជឿរងើបមុខមរួចអីចឹងណាអាហ្នឹងបើមានតែសទ្ធាជាធំហើយគ្មានបញ្ញាអមហ្នឹងហើយដោយការដែលចូលមកក្នុងព្រះសាសនាហ្នឹងអាចមកដោយសទ្ធាដែរដំបូងឡើយហ្នឹងហើយឃើញជាតួអង្គតំណាងពុទ្ធសាសនាអញ្ចឹងទៅក៏ជ្រះថ្លាក៏ថ្វាយបង្គំទៅក៏ប៉ុន្តែវាខ្វះបញ្ញាវាមិនអាចអាកាត់ថាទៅការដែលគេដឹកនាំហ្នឹងវាខុសឬត្រូវ
មើលទៅតំណងចិត្តតែជឿយកបដ ாய் ទៅយូរយូរសូមឲ្យសធានក៏វាបាត់ដែរវាចូលទៅធัวផ្សេងវាទៅជាងប់វាទៅជាទឹកថេវាទៅជាអីវិញណាចឹងហើយបានមានសធារឿងអីហ្នឹងបានត្រូវចម្រើនបញ្ញាណាកុំឲ្យវាផ្លាត់ទៅជារឿងផ្សេងហ្នឹងហើយអហើយជួនកាលមានបញ្ញាដែរហ្នឹងហើយស្ដាប់ទៅយល់យូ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 វាកើតមែនហ្នឹងលែងអាងពុទ្ធលែងអាងពុទ្ធដីកាទៅអាងខ្លួនឯងហ្នឹងវាធ្លាប់ស្ដាប់យល់យូយូដូចខ្ជិលបាច់មើលពាក្យមួយមួយគាត់នៅលើមកកាត់ក្តីខ្លួនឯងបណ្ដោយទៅវាទៅជារឿងអីផ្សេងហ្នឹងហើយរហូតដល់អ្នកដែលអាចបង្កើតទៅជានិកាយអីផ្សេងផ្សេងហ្នឹងគឺមនុស្សដែលអាងតែខ្លួនឯងឆ្លាតហ្នឹងហើយតែវាខ្វះសទ្ធាក្នុងគុណបរតនត្រៃកាត់វិន័យចោលខ្លះអីខ្លះទៅវាទៅជារឿងផ្សេងទៅប៉ុន្តែបញ្ញាដែលព្រះអង្គឲ្យចម្រើនក្នុងទីនេះបញ្ញាពលៈនេះមិនសំដៅបញ្ញាដូចដែលយើងនិយាយភាពឆ្លាតភាពវាងវៃដោយការប្រកែកគិតនោះទេគឺជាបញ្ញាជាសោបនៈជាបញ្ញាដែលកើតនៅក្នុងសោបនៈចិត្តបញ្ញាដែលដឹងច្បាស់នៅសភាវៈដឹងគុណដឹងទោសអីចឹងណាហ្នឹងហើយចុងក្រោយបំផុតគឺមានតែបញ្ញានឹងឯងដែលជាដាវកាត់ផ្ដាច់នៅពូជនៃបាបអកុសលកាត់រហូតដល់អវិជ្ជាកាត់ដាច់តែម្ដងចុងក្រោយគឺព្រះអង្គត្រាស់ថាបញ្ញាយៈបរិសុទ្ធតិបញ្ញានឹងគឺជាធម្មជាតិធ្វើឲ្យមានសេចក្តីស្អាតបរិសុទ្ធឬថាសត្វលោកបរិសុទ្ធបានដោយសារបញ្ញាបាទហើយមានកន្លះមួយបាទនោះព្រះអង្គត្រាស់ថាណដ្ឋបញ្ញាសមាអាភាមិនមានពន្លឺអ្វីស្មើនឹងពន្លឺប្រាជ្ញាទេឬបញ្ញានឹងប៉ុន្តែយើងអាចច្រឡំពាក្យថាមានបញ្ញាមានចំណេះមានអីហ្នឹងច្រឡំគ្នាឆ្លាតអីអញ្ចឹងមនុស្សក្នុងសង្គមឲ្យតែប្រកែកឹតប្រកែរោស៊ីប្រកែដោះស្រាយអីផ្សេងផ្សេងហ่าមនុស្សឆ្លាតរហូតដល់យើងហៅថាមនុស្សមានបញ្ញាទៀតសំបីអាចឆ្លាតបោកគេហ្នឹងហៅថាឆ្លាតមានបញ្ញាដែរប៉ុន្តែបញ្ញាដែលនៅក្នុងបញ្ញាពលៈនេះមិនរាប់ចូលល្បិចកិច្ចកលទេព្រោះធัวបញ្ញានឹងធัวស្អាតដូច្នេះខ្ញុំចង់និយាយពេលនេះគឺកម្លាំងចិត្តនឹងយើងគ្រប់គ្នាអាចសាងបានអញ្ចឹងណាទោះក្នុងក្របខណ្ឌណាក៏ដោយទោះក្នុងកលៈទេសៈណាក៏ដោយឲ្យតែយើងអាស្រ័យនៅធัวត្រូវនៅធัวពិតធัวត្រូវហើយធัวពិតធัวត្រូវនឹងគឺឲ្យប្រកាសថាជាធัวដែលសម្ដែងឡើងដោយព្រះពុទ្ធបរមគ្រូនៃយើងព្រោះធัวដែលមនុស្សមានចិត្តលេះនិយាយវាអាចបញ្ចូលទិដ្ឋិខ្លួនឯងច្រើនទោះជាខ្ញុំតែងតែនិយាយតែងតែចែករំលែកក៏ដោយក៏នៅតែចង់ឲ្យបងប្អូននឹងបានទៅសិក្សាផ្ទាល់ពាក្យរបស់ព្រះពុទ្ធហើយចាំបាច់ធ្វើដំណើរផ្សងព្រេងដូចທາງជើងបីដកអត្តកថាមានហើយយើងអាចសិក្សាអាចរៀនសូត្របានដោយខ្លួនឯងណា
បាច់វេទនីអីទៅចម្លងធរដូចខាងជែងស្អីទេបាច់ទេគឺថាមានល្មមដែលយើងអាចរៀនបានរបស់ដ៏ល្អហ្នឹងហ្នឹងហើយហើយនៅពេលដែលដើរតាមមាគារបស់ពុទ្ធោហើយរបស់ព្រះពុទ្ធបរមគ្រូហើយមិនចេះចាញ់ទេបងប្អូនកុំទៅជឿថាចាញ់ជាព្រះឈ្នះជាមារអីហ្នឹងកុំពុទ្ធអត់ចេះចាញ់ទេមើលក្នុងធម៌ពហុង8គាថាហ្នឹងគឺពុទ្ធឈ្នះរហូតប៉ុន្តែព្រះអង្គមានរបៀបឈ្នះរបស់ព្រះអង្គណែព្រះអង្គមានរបៀបឈ្នះរបស់ព្រះអង្គឈ្នះមេរាធិរាជដោយទានបារមីអត់ឈ្នះដោយអកុសលទេណាឈ្នះដោយធម៌ល្អទាំងអស់ហើយឈ្នះនាឡាគិរីដោយតតីមេត្តាណាឈ្នះចញ្ចាដោយពាក្យសច្ចៈឈ្នះអង្គុលិមាដោយអត្ថវិធីហើយឈ្នះសច្ចកនិគ្រុនដោយបញ្ញាឈ្នះនន្ទោបណ្ណនៈករាជដោយឲ្យឧបទេសប្រមុខលានឈ្នះពាក្យការព្រំនោះដោយផ្សំនៅឱសថគឺពធសំដាយរហូតដល់ព្រំនឹងដាក់នៅទិដ្ឋិចុះចឹងព្រះបរមគ្រូឈ្នះរហូតអត់មានដែលព្រះអង្គចាញ់ម្ដងទេអត់ទេប៉ុន្តែឈ្នះរបស់យើងដែលជាពុទ្ធជនហ្នឹងគឺយើងច្រើនទៅយកកិលេសទៅឈ្នះចឹងណាបើថាធំជាងគេទៅវាយធ្វើបាបគេទៅបើជជែកវែកញែកហ្នឹងសំឡេងឮជាងគេស្រែកសន្ធាប់គេទៅឈ្នះបបធុជនហ្នឹងឈ្នះអញ្ចឹងយកកិលេសទៅឈ្នះមានដែលបានឈ្នះពិតប្រាកដអីអត់ហ្នឹងហើយប៉ុន្តែឈ្នះបោះព្រះបរមគ្រូគឺព្រះអង្គឈ្នះកិលេសក្នុងចិត្តជាមុនអញ្ចឹងអាវុធដែលព្រះអង្គយកទៅប្រើអត់មានអាវុធកក្រិចទេអត់មានអាវុធអកុសលទេហ្នឹងព្រះអង្គឈ្នះហើយមិនមានពៀឈ្នះហើយមិនមានសត្រូវក្នុងប្រទេសពុទ្ធជនយើងឈ្នះគេមានពៀព្រោះឈ្នះគេឈឺចាប់អការឈ្នះឈ្នះយកឈ្នះរបស់ពុទ្ធជនហ្នឹងគឺតែឈ្នះធ្វើឲ្យមកខាងទៀតឈឺចាប់ហ្នឹងចេតនាហ្នឹងអញ្ចឹងឈ្នះគេហ្នឹងគឺធ្វើឲ្យគេឈឺចាប់ហើយឈ្នះអញ្ចឹងមានប្រសើរស្អីឈ្នះឲ្យគេឈឺហ្នឹងឯឈ្នះរបស់ពុទ្ធឈ្នះអត់បាបទេឧទាហរណ៍ដូចឈ្នះអង្គុលិមាលអញ្ចឹងព្រះអង្គឈ្នះហើយធ្វើឲ្យអង្គុលិមាលខ្លាចជាមនុស្សល្អឈ្នះចឹងឈ្នះណាឡាគិរីនឹងធ្វើឲ្យណាឡាគិរីនឹងស្វាងស្រាលែងជន់មនុស្សទៀតយ៉ែឈ្នះព្រះអង្គឈ្នះចឹងហ្នឹងហើយឈ្នះ
ពាក្យការព្រមក៏យ៉ាងដែរពីមុនពាក្យការព្រមមានទឹកថែអាក្រក់យល់តែខ្លួនឯងនឹងវាធំជាងគេជាអ្នកបង្កើតលោកអីចឹងទៅដល់ព្រះអង្គឈ្នះធ្វើពាក្យការព្រមជ្រះថ្លាលះបង់ណាទឹកថែខុសនឹងចេញទៅឈ្នះហើយទៅជាសត្វល្អចឹងទៅនេះឈ្នះអញ្ចឹងពពុទ្ធឈ្នះអញ្ចឹងឈ្នះអកោសកៈព្រាមឈ្នះឈ្នះហើយអកោសកៈព្រាមគាត់ទៅរៀនត្រៃវេទរបស់គាត់ណាក្បួនត្រៃវេទគាត់មានអាក្បួនមួយក្បួនជេរមកហើយការងាររបស់គាត់ហ្នឹងជេរស៊ីឈ្នួលខ្មែរយើងខ្លះបកកាយជេរក្នុងសង្ស័យជេរស៊ីឈ្នួលដែរអកោសកៈព្រាមហ្នឹងគាត់រៀនឧទាហរណ៍មាននរណាឆ្លោះគ្នាអីចង់ឈ្នះគេទៅជួលគាត់ហ្នឹងតែគាត់ជេរហើយគឺគេពិបាកតអគាត់មានក្បួនជេររបស់គាត់អីដល់គាត់មកជេរព្រះគ្មានពីណាជួលគាត់គាត់ខឹងទេដោយសារគាត់គិតថាពពុទ្ធហ្នឹងដាក់ស្នេហ៍បងគាត់ត្រូវបងគាត់ដូចឈ្មោះភេរទ្វាជៈដែលពីមុនមិនធ្លាប់ជ្រះថ្លាជាមួយព្រះអង្គទេមានរឿងរ៉ាវទៅជួបព្រះអង្គមកសួរចាញ់ព្រះអង្គទៅវាមិនបានព្រះអង្គចាញ់វាទៅជាចាញ់ព្រះអង្គវិញបានបួសជ្រះថ្លារហូតដល់សម្រេចព្រះអរហន្តទៅព្រះអង្គឈ្នះតែចឹងមិនមែនឈ្នះឲ្យធ្វើឲ្យគេនឹងក្តៅក្រហាយធ្វើឲ្យគេនឹងងើបបុកមរួយអីអត់ទេអត់មានចឹងទេពពុទ្ធគ្មានទៅឈ្នះគេអាក្នុងនៃធ្វើឲ្យគេឈឺចាប់ចឹងអត់ទេឈ្នះឲ្យអ្នកដែលមិនអាចឈ្នះព្រះអង្គនឹងខ្លាចទៅជាមនុស្សល្អអញ្ចឹងឯងដបងឡាយគឺទ្វារភាជ្ជព្រាមឯងខ្ញុំនិយាយរឿងទៅចុះគីឡូបងប្អូនខ្លាំងតាំងតែស្ដាប់ប្រពន្ធគាត់នឹងជាអ្នកជ្រះថ្លាមុនជ្រះថ្លាមុនណាហើយបានដល់ជាអរិយបុគ្គលថ្នាក់សោតាផងហើយធម្មតាបើថាគាត់ភ្ញាក់គាត់មានភ្ញាក់របស់គាត់ដែរគាត់ភ្ញាក់នឹងមិនមែនភ្ញាក់ដោយគ្មានស្មារតីភ្ញាក់កដុំឆែបឬក៏ភ្ញាក់ញ៉ៃដូចយើងនេះយើងធម្មតានឹងច្រើនភ្ញាក់ទៅរាងជាអេះចាស់តែគាត់នោះគាត់ថាប៉ះអីយើងភ្ញាក់គាត់លើកដៃឡើងអ្នកមោបៃចប់អាភ្ញាក់គាត់ភ្ញាក់អញ្ចឹងនមស្ការពុទ្ធ3ដងហ្នឹងហើយប្តីគាត់នឹងកាន់លទ្ធិព្រាហ្មណ៍លទ្ធិព្រាហ្មណ៍គេមានអ្នកបួសដែរអ្នកបួសគេហ្នឹងហើយក៏ទទួលទៅបរិភោគដូចយើងមុនប្រសងទៅសង្ឃទានអីចឹងណាប៉ិនប្តីគាត់ហ្នឹងសុំមកពេលសុំណែម៉ៃវាខ្ញុំម៉ៃវាឯងធ្វើអីធ្វើទៅខាងម៉ៃវាឯងហើយខ្ញុំស្អែកហ្នឹងខ្ញុំចង់អញ្ជើញលោកម្ចាស់របស់ខ្ញុំមកទទួលទានអាហារម្ដងប៉ិនសុំចិត្តម៉ៃវាឯងណាកុំពោលពាក្យណាដែលពាក់ព័ន្ធនឹងសមណៈតងោលនឹងមួយថ្ងៃនឹងសុំតែមួយថ្ងៃនឹងឯងកុំអោយលឺអាអ្នកមោតាស័កនឹងទៀតឲ្យសោះកុំអោយលឺឈ្មោះសមណៈនឹងឲ្យសោះព្រោះលោកម្ចាស់របស់ខ្ញុំមិនចង់លឺដំណឹងពីសមណៈតងោលនឹងឯងថាពពុតអញ្ចឹងថាសមណៈតងោលសុំតែមួយថ្ងៃនឹងឯងហើយវាឯងកុំនិយាយអីអោយលឺពាក្យនឹងឲ្យសោះឯប្រពន្ធនឹងថាតែមើលបើខ្ញុំមិននិយាយបានខ្ញុំអត់និយាយទេមិនជាសន្យាអីទេថាប៉ុណ្ណឹងប៉ុន្តែមិនជាផ្ចាញ់ផ្ចាលប្តីអីទេ
តែវាជាទម្លាប់របស់គាត់អញ្ចឹងដាំបាយដាំទឹកបម្រើភ្ញៀវរបស់ប្តីហ្នឹងលោកម្ចាស់របស់ប្តីធម្មតាអត់មានទើសទាស់អត់មានខឹងស្អប់អីទេប្រតិព្រះអរិយបុគ្គលសោតាយើងមើលប៉ុន្តែពេលគាត់កំពុងតែយកម្ហូបអាហារជូនលោកម្ចាស់ខាងព្រាមគេនោះពងរបរិភោគណាគាត់យកទឹកយកអីបន្ថែមមកអញ្ចឹងទៅចាត់ចែងបន្ថែមទៅគាត់ដើរជំពប់អាគល់ដង្គត់មួយហ្នឹងគាត់ដាក់ថាចុះហើយលើកដៃទៅរកព្រះអង្គនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្ស៣ចប់និយាយពីពួកព្រាមតែគេកំពុងហូបបាយបានមកកណាត់ហើយណាឮពាក្យដែលនមស្ការព្រះពុទ្ធហ្នឹងឮដំណឹងពីព្រះពុទ្ធហ្នឹងយកទៅថាគឺខ្ពើមគឺខ្ពើមហើយហ្នឹងអាខ្លះដាក់បាយចូលមកគឺខ្ជាក់ចេញវិញអឺគឺខ្វះបាយចេញវិញខាក់ស្ដោះក្រោកទៅអស់ជេរបចោប្តីហ្នឹងគួរណាយកគេមកបំបាក់មុខឲ្យគេមកស្ដាប់ឮពាក្យសមណៈតងោលហ្នឹងសោះហើយយើងមើលមានអញ្ចឹងណាព្រះពុទ្ធផងបើមានអ្នកបួសផ្សេងហ្នឹងគេជេរប្រមាថព្រះអង្គអញ្ចឹងដល់ឡលោកម្ចាស់ខាងព្រាមគេទៅអស់ទៅប្តីហ្នឹងណាខឹងពួនខ្លាំងមែនតើហ្មងដកដើមដាក់អង្គប្រពន្ធអញស្លាប់នាងឯងចោលធ្វើឲ្យអញបាក់មុខថ្ងៃនេះអញសុំតែមួយថ្ងៃមិនបានហ្នឹងហើយអញ្ចឹងប្រពន្ធនឹងថាលោកប្តីខ្ញុំអត់មានចេតនាធ្វើឲ្យលោកប្តីបាក់មុខអីទេអត់ទាល់តែសោះប៉ុន្តែលោកប្តីក៏ដឹងដែរថានេះជាទម្លាប់របស់ខ្ញុំគឺវាកើតឡើងដោយមានហេតុទៅខ្ញុំដើរទៅតកិច្ចអាតកួតនោះហើយលោកប្តីដឹងហើយតើខ្ញុំតាភ្ញាក់អញ្ចឹងខ្ញុំតែងតែបន្លឺអញ្ចឹងមិនមែនជាការធ្វើទេវាជារឿងធម្មតាដូចវាកើតឡើងអញ្ចឹងស្រីពេជ្រប្រពន្ធលោកល្អយ៉ាងនេះមិនដាច់បានពួកព្រាមស្អប់ព្រះអង្គម្ល៉េះព្រះអង្គមិនបានធ្វើអីគាត់ផងបាទមកពីល្អពេកហ្នឹងណាហើយមានគេល្អរបស់ព្រះអង្គហ្នឹងគឺដូចបកអាក្រាតភាពអាក្រក់របស់ពួកអ្នកបោកក្នុងជំនឿអញ្ចឹងណាអញ្ចឹងបានគេស្អប់ព្រះអង្គប្រាប់តែរឿងត្រង់ត្រង់ហ្នឹងហេតុអញ្ចេះផលអញ្ចេះហេតុអញ្ចេះផលអញ្ចេះប៉ុន្តែក្នុងជំនឿទាំងឡាយវាធ្វើឲ្យតែគេបូជាខ្លួនហ្នឹងរបៀបធ្វើជំនួញក្នុងអាលទ្ធិរបស់ខ្លួនឯងដោយព្រះអង្គនិយាយពីកម្មផលទៅវាមិនដូចវៃឆ្នាំបាយពួកគេអញ្ចឹងគេមិនស្អប់ទៅហើយដោយពួកព្រាមគេដូចជាអ្នកបំរើព្រះគេផ្ទាល់អញ្ចឹងហ្នឹងហើយហើយក៏គេបានបង្កើតវណ្ណៈព្រាមហ្នឹងដូចឈ្មោះកដាលអញ្ចឹងណាពួកព្រាមគឺត្រូវបង្កើតព្រះមួយហើយខ្លួនគេជាព្រាមហ្នឹងកូនរបស់ព្រះនោះហើយកូនព្រះអាទិទេពហ្នឹងហើយអញ្ចឹងណាចង់បូជាព្រះឲ្យមកគេមកគេអ្នកទទួលឃើញទេអញ្ចឹងហើយដល់ពេលព្រះអង្គសម្ដែងពីកម្មផលវាគ្មានព្រះឯណាបកើតអញ្ចឹងมันដូចទៅវៃឆ្នាំងបាយពួកគេអាហ្នឹងជាមូលហេតុដែលគេស្អប់នោះអញ្ចឹងដូចសិស្សរបស់សូក្រាតមួយក៏និយាយខ្ញុំភ្លេចឈ្មោះគាត់ដូចមួយស្អីគាត់ថាក្នុងលោកនេះគ្មាននរណាដែលត្រូវគេស្អប់ជាងមនុស្សដែលនិយាយការពិតទេ
វិញបាច់ទៅធ្វើអាក្រក់ឯងគ្រាន់តែនិយាយតែការពិតគឺត្រូវតែគេស្អប់ចឹងហើយគឺប៉ះផលប្រយោជន៍គេនោះដូចរឿងខ្មែរយើងរឿងអីចៅសននោះអូអារីស្តូតកណែអរគុណទៀតអារីស្តូតក៏និយាយថាក្នុងលោកនេះគ្មាននរណាត្រូវគេស្អប់ជាងមនុស្សដែលនិយាយការពិតទេណែហើយខ្ញុំគ្រាន់តែនិយាយតាមមាគាព្រះអង្គសម្ដែងពីកម្មផលសោះក៏ត្រូវគេជេរច្រើនណាស់ខ្ញុំតែខ្ញុំមិនមែនទៅខ្លាចគេជេរអីទេបើគាត់ថាគាត់លើកមកថាការពិតអត់គេសួរថាខ្ញុំបានទៅធ្វើអីគេទេអាហ្នឹងសម្បាច់ធ្វើអីតែនិយាយពីហេតុផលកម្មផលវាត្រូវទៅវ័យឆ្នាំអ្នកនាំគេជឿអញ្ចេះបានសេរីសួស្ដីនាំគេជឿអញ្ចោះបានសុខបានចម្រើនហ្នឹងហើយពាក្យហ្នឹងដូចទៅវ័យចឹងប៉ិនអត់មានវ័យអីទេកណ្ដាប្រាប់ឲ្យមនុស្សភ្ញាក់ហ្នឹងកណ្ដាឲ្យមនុស្សមានបញ្ញាហ្នឹងប៉ុន្តែដល់មនុស្សមានបញ្ញាកើតឡើងពួកគេប្របួលទៅធ្វើអញ្ចឹងមិនបានវាខាតប្រយោជន៍យល់ទេដល់វាខាតប្រយោជន៍វាត្រូវតែខឹងយ៉ាងហ្នឹងធម្មតាតែអញ្ចឹងដោះគ្រោះអញ្ចេះដោះគ្រោះអញ្ចោះវារួចតែពីអ្នកដោះហ្នឹងវាទៅជាប់នឹងអ្នកដែលនាំគេដោះនោះតែដោះគ្រោះម្ដងមិនអត់ដោះលុយណាអោះហាអើទៅខោទៅរបស់របរទៅឆ្លងពីអ្នកដែលមានគ្រោះហ្នឹងវាទៅជាប់មួយអ្នកជួយម្ដោះហ្នឹងមានណាអ្នកយកយកអញអីបើសិនជានិយាយពីកម្មផលមនុស្សត្រូវសាងសេចក្តីល្អខ្លួនឯងគ្រោះគឺបាបត្រូវលះខ្លួនឯងវាមានចាំបាច់ពីណាមកម្ដោះឲ្យឃើញដល់ឲ្យអត់ពឹងអ្នកមកម្ដោះឲ្យអ្នកដែលដើមម្ដោះគ្រូឲ្យគេនោះអស់ហាងឆេងហើយអស់ហាងឆេងមិនស្អប់អាអ្នកនិយាយធัวពិតនោះតែវាអញ្ចឹងមិនចាំបាច់ទៅធ្វើអីគេទេលើកឧទាហរណ៍សម័យប្រះទៅវាពិបាកយល់ខ្ញុំលើកពីសម័យឥឡូវទៅណាដូចទេសពីរឿងជំនឿផ្ដេសផ្ដាសហ្នឹងឥឡូវខ្ញុំនិយាយតិចទេកាលនៅជាព្រះអង្គសានសុជានិយាយច្រើនណាហើយអ្នកដែលស្អប់គុំព្រះអង្គសានសុជាច្រើនណាស់បងកណ្ដាលនោះលោកវាមិនតាន់មានហេតុអីឲ្យគេជេរច្រើនកុំសូវជេរអញ្ចឹងទៅដល់ពេលលោកសឹកទៅអឺគេគិតតែធ្លាក់ភេទហើយគេសំណុកជេរទៅអាហ្នឹងក៏ទៅមិនជេរអញ្ចឹងទៅស្ដាប់តាឡើងវិញមើលក៏សែតចាស់ចាស់វីដេអូចាស់ចាស់នៅក្នុង YouTube នៅទាំងអស់ហ្នឹងខ្ញុំអត់មានយកទៅណាទេវីដេអូចាស់ចាស់ហ្នឹងជំនឿផ្ដេសផ្ដាសហ្នឹងបងសានជានិយាយច្រើនណាស់ហើយដល់ទៅធ្វើអីគេទេនិយាយតែរឿងផ្ដេសផ្ដាសហើយរឿងត្រឹមត្រូវទៅប៉ុណ្ណឹងផ្ដេសផ្ដាសហើយត្រឹមត្រូវទៅប៉ុណ្ណឹងខ្ញុំនឹកឃើញអាណិតលោកតាមួយអង្គនៅអាមេរិកលោកអ្នកស្រោចទឹកហើយឮចាស់ចាស់ចង់ស្ដាប់ធัวអញ្ចឹងទៅលោកក៏ចាត់ចែងឲ្យព្រះអង្គសានសុជាបានទៅទេសនានៅនោះដែរពេលទេសរួចព្រះអង្គសានសុជាចេញពីវត្តហ្នឹងឮចាស់ចាស់ដែលនៅក្រោយនោះទេដែលគាត់នៅហ្នឹងឮលោកតានិយាយលោកថាយកលោកនេះមកទេសនាដូចយកមកវៃឆ្នាំឯងឆ្នាំបាយឯងចោលអញ្ចឹងលោកថាអញ្ចឹងមកយកលោកនេះមកទេសនាដូចយកមកវៃឆ្នាំបាយឯងចោលអញ្ចឹងពួកអីលោកថាឯងបានស្រោចទឹកហ្នឹងហើយបានលុយបង់ទឹកបង់ភ្លើង
អត់មានស្រោចទឹកបានស្អីបងទឹកបងភ្លើងអញអានឹងឧទាហរណ៍ជាក់ស្ដែងនៅក្នុងសម័យនេះមិនបាច់សម័យណាទេជាការពិតណាលោកក៏មិនមានបេះដូងអាក្រក់អីដែរលោកស្រោចទឹកទៅបានលុយបានកាក់ខ្លះទៅចាំលោកនោះនឹងខ្លះទៅបងទឹកបងភ្លើងសម្រាប់វត្តលោកក៏មិនបានសំយោមានបានអីដែរតែដែលខាតណាខាតអាណាខាតបរិស័ទនោះចំណាយទាំងពេលវេលាចំណាយថវិកាបន្សុទ្ធតែគាត់ទទួលបានអីគាត់ទទួលបានអីចំណេះដឹងអត់មានធម្មទានអត់មានអាហ្នឹងដូចយកទៅធម៌មែនទែនទៅសំដែងទៅបដិសេធរឿងជំនឿផ្ដេសផ្ដាស់ឲ្យបើកបញ្ញាឲ្យមនុស្សយល់ត្រូវនោះវាទៅជាវ័យឆ្នាំបាយហើយណាអាហ្នឹងចឹងគេជាឧទាហរណ៍ជាក់ស្ដែងខ្ញុំនិយាយរឿងសម័យប្រពុតទេប៉ុន្តែធម៌នោះវាមិនហួសសម័យទេថារឿងនោះសម័យនោះរឿងនេះសម័យនេះនៅតែអាចពិសោធន៍បានអញ្ចឹងបាច់ត្អូញថាមានទៅធ្វើអីឯងនិយាយតែល្អសោះមិនក៏មិនស្អប់ថាបាច់ធ្វើអីទេតែនិយាយការពិតវាទាស់ចិត្តអ្នកប្រព្រឹត្តខុសហើយឧទាហរណ៍សិក្ខាបទសីល5ចុះយើងមិនសូវបានយកមកអធិប្បាយឲ្យវាពិសដាទេបានមនុស្សមិនសូវទាស់មួយសីល5ហ្នឹងទោះបីមិនកាន់ក៏មិនបានទាស់ហ្នឹងមកពីយើងមិនសូវយកមកហែកទេប៉ុន្តែបើយើងយកត្រឹមតែសិល5យកមកនិយាយប៉ះមនុស្សមកពិភពលោកទេដូចសម្លាប់សត្វមួយអញ្ចឹងអ្នកសម្លាប់មិនឈ្មោះជាអ្នកសម្លាប់មិនមនុស្សសាហាវឃាតកបែរសម្លាប់អញ្ចឹងសិក្ខាបទទី2មិនប៉ះចោលណាណាក៏ដោយឲ្យតែប្រឡងកັບគេងប្រវាញ់ប៉ះខាបទទី3អ្នកមិនស្មោះត្រង់នឹងប្តីប្រពន្ធខ្លួនឯងហើយប្រព្រឹត្តប្រេះផ្ដាសជាមួយប្តីប្រពន្ធអ្នកដទៃមិនប៉ះមនុស្សខូចមកកណោទី4សិក្ខាបទកុហកនោះប៉ះមនុស្សមកពិភពលោកបើការយើងវាមិនបានយកមកហែកវាឲ្យវានៅតែឲ្យតែនៅតែពាក្យបាលីអញ្ចឹងទៅបាណាតិបាតាវេរមណីសិក្ខាបទាំងសមាធិយាមយើងបានយកមកហែកអីពីណាមិនក៏ហកនេះនិយាយឲ្យតែច្រើនប៉ះគ្រប់តែគ្នាក៏ហកហកតិចក៏ហកច្រើនខ្ញុំមានហកខ្លះដែរមានពេលខ្លះអផឹកគ្រឿងស្វឹងគ្រឿងស្វឹងហងៃយើងមិនដែរបាននិយាយឲ្យពុះស្ដាទេបាននៅរៀងស្ងៀមស្ងៀមបងអស់គ្នាបងនិយាយពុះស្ដាននិយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតបងមិនអ្នកទាស់មកកណោមកប៉ះអីគេផឹកផឹកស្រាក់តែគេណាទៅយ៉ាងចឹងឥឡូវទៅវាខុសនឹងសិក្ខាបទនោះហើយវាមានត្រូវអីវាហើយយើងបាននិយាយលើសនិយាយត្រឹមតែមកសិក្ខាបទ5នឹងប៉ះនិយាយវាពុះស្ដាបយលហើយបយលទៀតបងប៉ះមនុស្សមកកណោបន្តនិយាយទៅថាអូអានឹងសម្រាប់អ្នកសិលអាអ្នកទៀននោះទេអញអ្នកផឹកអាគ្មានអីវាទៅជាចឹងទៅទៅចិត្តអនុគ្រោះចឹងទៅបន្តធាតពិតទូអកុសលទោះណាឯងជាស្អីក៏ដោយក៏វានៅតែជាអកុសលចឹងអឺខ្ញុំតបបន្តិចណានិយាយពីព្រាមហ្នឹងដែលគាត់ខឹងប្រពន្ធគាត់ហ្នឹងយកដាវមកដាក់នឹងកប្រពន្ធ
ប្រពន្ធនិយាយប្រាប់ដល់ខ្ញុំនិយាយមិញអញ្ចឹងឲ្យចុងក្រោយប្រពន្ធថែមតិចទៀតថាលោកប្តីហ่ะលោកប្តីក៏ដឹងដែរថាបើទោះជាលោកប្តីសម្លាប់ខ្ញុំក៏ខ្ញុំមិនបោះបង់ប្រត្រៃសារណៈរបស់ខ្ញុំដែរហ្នឹងហើយមិនបោះបង់ប្រពុតមិនបោះបង់ប្រធរមិនបោះបង់ប្រសងទេអញ្ចឹងទៅគាត់វាខឹងប្រពន្ធនឹងផងខឹងដល់ព្រះសម្មាសម្ពុទ្ធផងដូចស្ថីនឹងដាក់ស្នាយប្រពន្ធអញនឹងដល់កម្រិតណាហើយទំបីគម្រាមសម្លាប់ក៏ផ្លិចប្រពុតម្បានណាចាំមើលអញនឹងទៅផ្ចាញ់ផ្ចាលគ្រូនាងឯងឲ្យចាល់ពាកឲ្យរួតអីមិនបានឲ្យអាម៉ាស់មុខម្ដងហ្នឹងខឹងមកខឹងតែចឹងទៅប្រពន្ធអយូរហើយបបួលលោកប្តីទៅជួបព្រះអង្គអត់បានទៅសោះនឹងឥឡូវឲ្យទៅទៅដោយខឹងក៏ដោយទៅដោយអីក៏ដោយក៏អដែរនឹងតែចឹងត្រីអហើយដោយសារតែនាងបានឃើញច្បាស់សច្ចៈធម៌នោះខ្លាយជាកូនព្រះអង្គទៅជាសោតាឡើងទៅព្រះអង្គហៅកូនណាមិនបានហៅកូនមនុស្សដែលយល់បដិច្ចសមុប្បាទច្បាស់យល់ធម៌កាលពីបច្ច័យច្បាស់អញ្ចឹងដឹងអានុភាពរបស់ព្រះពុទ្ធនឹងអស្ចារ្យយ៉ាងណាហើយកុំថានរណាចង់ទៅផ្សាញ់ព្រះអង្គឯងមិនដាល់ញើតទេនឹងតែកើតរឿងអីថានរណាចង់ទៅនិយាយផ្ចាញ់ព្រះពុទ្ធនឹងគឺថារីបុគ្គលទាំងឡាយនោះសប្បាយចិត្តតែមកសប្បាយចិត្តថាយើងនឹងបានដឹងដំណឹងល្អយើងនឹងបានស្ដាប់ធម៌ពិសេសអញ្ចឹងណានឹងមិនទៅឃើញព្រះអង្គចាញ់គឺថាច្បាស់ណាស់ថាអានុភាពបញ្ញាព្រះអង្គនឹងយ៉ាងណាចឹងព្រះរាមនឹងតាំងតាំងតាំងទៅទៅដល់សួរព្រះអង្គកង្ខត្វាសុខังសេតិកង្ខត្វាអ្នកសោចតិសួរប្រមាណសំណួរសួរថាបុគ្គលសម្លាប់អ្វីមិនសោយសោហើយបុគ្គលសម្លាប់អ្វីមិនដេកជាទុកហើយអង្គសំដែងតភ្លាមនឹងមនាលព្រាមបុគ្គលសម្លាប់សេចក្តីក្រោតដែលកំពុងមានទេមិនសោយសោកទេហើយបុគ្គលដែលសម្លាប់សេចក្តីក្រោតដែលកំពុងតែឆេះក្នុងចិត្តហ្នឹងក៏មិនដេកជាទុកដែរឃើញទេចឹងទៅវាត្រូវវាត្រូវចិត្តខ្លួនឯងហ្នឹងវាទលងតោងម៉ាងដោយសារតែអីដោយសារតែសេចក្តីក្រោតនឹងបើសម្លាប់តែអាក្រោតហ្នឹងវាមានទៅទលងតោងម៉ាងអីលុតជង្គង់គ្រប់ថ្វាយអង្គមព្រះអង្គអោប្របាទព្រះអង្គទៀតត្រូវអីម្លេះព្រះអង្គខ្ញុំព្រះអង្គវាក្តៅក៏ហើយដោយសារតែអាក្រោតហ្នឹងវាដុតចិត្តទូបង្គំឃើញទេហើយក្នុងយើងហ្នឹងយើងចង់ទៅសម្លាប់មនុស្សណាយើងខឹងណាណោះហើយព្រះអង្គដាក់ចំកដាលធំគឺអន្ទ្រូងកំពុងតែញ័រដោយសារតោសៈខ្លួនឯងដុតហ្នឹងសម្លាប់អាតោសៈហ្នឹងចេញទៅគឺមានចាំបាច់កោតទុកមិនសុខចិត្តអីទៀតឃើញទេសូមព្រះអង្គបួសទៅក្រោយមកក៏សម្រេចជាព្រះអរហន្តទៅណែប្អូនរបស់ព្រាហ្មណ៍ហ្នឹង
តែគេចេះគម្ពីរវេទខ្លាំងហ៎គេចេះខាងមហាជេរហ៎កណ្ដាណាក៏ដោយឲ្យតែគេលើកវាតែឲ្យតែគេលើកមកជេរនោះគឺថាសំបីតែកសខឿននោះក៏ញោដែរថាមនុស្សមានវិញ្ញាណរបស់អត់វិញ្ញាណនោះក៏ញោដែរគេថាអញ្ចឹងតែគេជេរហើយគេមកសងសឹកគេមកចាញ់ប្រពុតនឹងឲ្យបែកញើសឃ្លៀកឲ្យប្រពុតនឹងតមាត់មិនបានដើម្បីឲ្យបងគេដឹងខ្លួនឡើងវិញឲ្យត្រឡប់មកវិញហើយយើងគិតមើលព្រះរហន្តណាត្រឡប់ទៅវិញព្រោះមនុស្សវាមិនតន់ដឹងគិតតែខ្លួនឯងខ្លាំងដោយសារអញ្ជេរនោះឯងអូជួបព្រះអង្គជួបម្នាក់តទល់ជេរបងជេរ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 គាត់ចេះក្បួនជេរ500គាថាអីមកគាថា532ម៉ាត់អីយើងគិតមើលហើយគុណនឹង500វាទៅប្រហែល10000ម៉ាត់ជេរទល់រហត់ជេរទល់អស់ហ្មងណាជេរព្រះអង្គនោះញឹមបងប្អូនដើរអង្គុយឲ្យគេញឹមបាន100ម៉ាត់តគ្នាពុទ្ធជាម្ចាស់នៃយើងណាសត្វដែលព្រះអង្គទៅប្រោះមិនធម្មតាខ្ញុំស្ដាប់រឿងហ្នឹងហើយខ្ញុំអានរឿងហ្នឹងខ្ញុំជ្រះថ្លានឹងគុណព្រះអង្គខ្លាំងណាស់យើងអីបើថាគេជេរយើងមិនដឹងទៅប្រោះគេល្មិចទេណាមែនទេខ្ញុំក៏ដល់ទៅគេទៅដល់ជេរម៉ាំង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 100ម៉ាត់មកមិនបាច់ដល់500គេថាទេចង់ទៅបញ្យលធัวគេឧទាហរណ៍នេះយើងបងប្អូនយកចិត្តនឹងយកមកដាក់ក្នុងយើងមើលពេលបងប្អូនចង់ទៅបញ្យលតាម្នាក់អង្គុយប៉ុកស្រាប់គេស្អល់មុខជេរប៉ាំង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 អាចឹងរៃអាចឹងរោះអាបកាច់បកិនអីចឹងណាជេរ560ម៉ាត់អីតគ្នាចឹងណាទៅបងប្អូននឹងមានចិត្តចង់បញ្យលគេទៀតទេណាយងាយទេងាយទេប៉ុន្តែមើលប្រតីអ្នកជួយពិតប្រកបណាដែលព្រះអង្គមើលឃើញអ្នកជេរព្រះអង្គដូចកូនងាទូចមួយដែលអត់ដឹងអីចឹងណាដូចកូនងាទូចមួយដែលអត់ដឹងអីនិយាយបិបៈមករយយើងចឹងណាប្រតីរបស់ព្រះអង្គឃើញចឹងណាមិនឃើញដូចនឹកធំទេឃើញដូចកូនងាប៉ិនសុជាតិចឹងណាអីស្រាប់ចេះនិយាយបិបៈថាឲ្យយើងចេះចោះញឹមចឹងណាអត់ខឹងទេពពុតគ្មានទៅញោអីនឹងចឹងព្រះអង្គញឹមអានេះកូនតថាគាត់មិនតាន់ដឹងព្រោះព្រះអង្គឃើញបនិស័យឃើញបនិស័យបនច្រើនមកហើយណែជេ500គេថាហើយហត់អស់កន្លែងជេហើយហ្នឹងសម្ញអតីតទៅព្រះអង្គសួរមនាលព្រាមអីហើយព្រាមកាចម្លឹងធ្លាប់មានអ្នកទៅលេងផ្ទះដែរហើយមានអីចុះបើមានគេទៅលេងផ្ទះតែព្រាមដែលដាក់ម្ហូបអាហារផ្លែឈើអីឲ្យគេបរិភោគដែរថាដាក់តាអីចុះបើភ្ញៀវដែលគេទៅហ្នឹងគេនិយាយថាខ្ញុំទៅតែហេតុហូបហូបឆ្អែតមិញហ្នឹងហូបឡើងចូលហើយហ្នឹងហូបឡើងចូលហើយអីចុះព្រាមយកផ្លែឈើអីទាំងអស់នោះទៅណាបើគេម្ហូបខ្ញុំទុកហូបខ្លួនឯងទៅតែចឹងទៅព្រះអង្គថាអាដូចម្បាច់មិញហ្នឹងណាព្រាមយកពាក្យជេរទាំងអស់ហ្នឹងដែលគិតថាយកមកទទួលតថាគតប៉ិនតថាគតអត់ទទួលទេតថាគតឆ្អែតហើយអត់ទទួលទេ
ចឹងកំហឹងហ្នឹងវានៅតែក្នុងពោះព្រាហ្មណ៍ឯងហ្នឹងវាអត់បានចូលមកក្នុងពោះតថាគតទេឃើញទេចឹងទៅយះសមណៈនេះចេះនិយាយឌឺទៀតនៅខឹងដែរតាស្ដាប់ទៅនៅខឹងដែរតាចេះនិយាយចឹងអើបងខឹងដែរនិយាយចឹងបានព្រះអង្គពយល់ម្ដងមួយម្ដងមួយនឹងអាខឹងនេះវាមានហេតុរបស់វាវាកើតពីតណ្ហាវាកើតពីការចង់បានអីមកជំនួសចុះបើតថាគតមកដោយចង់សង្គ្រោះព្រាមហ្នឹងអីរឿងអីតថាគតទៅខឹងឃើញទេអត់ជាលំជាថ្លាទេបងប្អូនជ្រះថ្លានឹងប្រតិរបស់ព្រះអង្គទេគឺជេរគឺប្រមាថយ៉ាងណាក៏ដោយប៉ុន្តែវាមិនមែនលក្ខណៈមុខក្រែណាមនុស្សទៅដោយសង្គ្រោះហ្នឹងដូចគ្រូពេទ្យអញ្ចឹងណាគ្រូពេទ្យដែលព្យាបាលជំងឺវះកាត់អ្នកជំងឺហើយអ្នកជំងឺជេរនៅតែដាលីងនៅតែអឺអត់អីទេទ្រាំបន្តិចទៅអីអញ្ចឹងណាមិនមែនជាការយកចិត្តយកថ្លាអីទេគឺប្រតិសង្គ្រោះមែនតែហ្មងឈ្នះនឹងឈ្នះអញ្ចឹងណាខ្ញុំលើករឿងហ្នឹងខ្ញុំចង់និយាយថាអឺបុត្រជនចង់ឈ្នះឈ្នះដោយអកុសលដូចព្រាមហ្នឹងចង់ឈ្នះព្រះអង្គហ្នឹងគឺឈ្នះដោយអកុសលទេប៉ុន្តែព្រះអង្គឈ្នះនៅព្រាមហ្នឹងគឺឈ្នះដោយបតីមេត្តាឃើញទេព្រោះតែសេចក្តីមេត្តាអាហ្នឹងតែខ្ញុំចង់និយាយចូលរឿងហ្នឹងខ្ញុំចង់និយាយកន្លែងហ្នឹងអញ្ចឹងឃើញខុសគ្នាទេពុទ្ធអត់ដែរចាញ់ទេអាចចាញ់ទេប៉ុន្តែការឈ្នះរបស់ព្រះអង្គមិនមែនឈ្នះទៅធ្វើបាបឲ្យគេឈឺចាប់ទេហ្នឹងហើយឈ្នះហើយបុគ្គលនោះចម្រើនអញ្ចឹងណាបុគ្គលនឹងចម្រើនតែបើបុគ្គលនឹងមិនព្យាយាមចម្រើនខ្លួនឯងក៏ហ្នឹងក៏តាមយថាកម្មរបស់ខ្លួនហ្នឹងទៅប៉ុន្តែថាបតីរបស់ព្រះអង្គហ្នឹងអញ្ចឹងឈ្នះហ្នឹងគ្មានពៀគ្មានវេរាឈ្នះហ្នឹងគ្មានយកកិលេសទៅឈ្នះគ្មានយកខឹងទៅឈ្នះគ្មានយកអាការធ្វើបាបគេនោះទៅឈ្នះទេអត់ទេនេះឯងជាការឈ្នះដ៏អស្ចារ្យដែលនរណានរណាមិនចេះតែធ្វើបានទេខ្វះអីមនុស្សបកកាយនិយាយបកកាយសន្ធាប់គេបកកាយនិយាយកាត់គេបកកាយគម្រាមគេបកកាយធ្វើឲ្យគេបាក់ស្បាត់អាហ្នឹងខ្វះអីមនុស្សឲ្យតែមានកលេសមានអំណាចអីឆ្លាតល្បិញល្បញយកធ្វើបានណាអាហ្នឹងបើតែរឿងដែលមិនងាយនរណាធ្វើបានគឺឈ្នះបុគ្គលដតីដោយគុណធម៌ស្រីពេជ្រចុងក្រោយព្រាមសម្រេចបាទចុងក្រោយគាត់បួសតាហ្នឹងចុងក្រោយជ្រះថ្លាតាអញ្ចឹងការឈ្នះរបស់ព្រះអង្គហ្នឹងអញ្ចឹងណាមិនមែនឈ្នះដោយពួកបុត្រជនទេពួកបុត្រជននេះយកតែកិលេសទៅឈ្នះដោយច្រើនតែព្រះពុទ្ធបរមគ្រូនៃយើងហ្នឹងឈ្នះហ្នឹងគឺឈ្នះដោយគុណធម៌ឈ្នះមិនឲ្យគេឈឺចាប់ទេឈ្នះឲ្យគេបានប្រយោជន៍នឹងអញ្ចឹងបានមានពាក្យគេនិយាយតមកថាសូវមានសត្រូវជាបណ្ឌិតប្រសើរជាងមានមិត្តជាបុគ្គលពាលណាហ្នឹងហើយមានមិត្តជាបុគ្គលពាលបងថាគ្រោះថ្នាក់ជាងសត្រូវដែលមានដាវនៅក្នុងដៃចាំកាប់បហាយើងទៅទៀតបាទហើយព្រះអង្គបង្រៀនយើងរឿងឈ្នះហ្នឹងក្នុងន័យល្អណាស់យើងក៏អាចធ្វើបានដែរដូចព្រះអង្គត្រាស់ថាអកោថេនៈជីនេកោថាំងឈ្នះសេចក្តីក្រោតបានដោយការមិនក្រោត
អសាធុងសាធនេជីនេឈ្នះសេចក្តីអាក្រក់ដោយសាងល្អជីនេកតរិយំទេនេនៈឈ្នះសេចក្តីកំណាញ់ដោយការអោយសច្ចេនេលិកវេទិនងឈ្នះពាក្យរយរាអប្រយោជន៍ដោយការពោលពាក្យពិតត្រង់មានប្រយោជន៍នឹងណាទាំងប្រធានបទខ្ញុំនឹងនិយាយរឿងកម្លាំងចិត្តដែលត្រូវធ្វើឲ្យវាខ្លាំងគឺត្រូវសាងដោយខ្លួនឯងគឺផ្ដើមដោយការយល់កុំចាំអ្នកដទៃលើកត្រូវសាងដោយខ្លួនឯងណាបានវាមានលំនឹងហ្នឹងហើយគូដំណើរជីវិតរបស់យើងនេះវាមិនខុសពីជិញសំពើកណ្ដាលសមុទ្រតែឯងទេពេលដែលត្រូវផ្ជុះត្រូវភ្លៀងនោះគឺថាត្រូវការនៅភាពប៉ិនប្រសប់របស់យើងដែលត្រូវមើលជើងខ្យល់ដែលត្រូវកាច់ចង្កូតដែលត្រូវបើកដងអីយ៉ាងណាទូគេចិត្តចិត្តស្រែកប្រាប់យ៉ាងនេះយ៉ាងនោះគឺថាវាមិនដូចការប៉ិនប្រសប់ដោយខ្លួនយើងទេគឺត្រូវសាងសមត្ថភាពដោយខ្លួនឯងដោយផ្ដើមនៅការសិក្សារៀនសូត្រកម្ពូលមនុស្សពាក្យរបស់កម្ពូលមនុស្សគឺព្រះសម្មាសម្ពុទ្ធអញ្ចឹងណាសូមឲ្យបានជាសាវកសាវិការបស់ព្រះពុទ្ធដែលមិនញាប់ញ័រនឹងលោកធម៌ទាំងឡាយបាទអញ្ចឹងសម្រាប់ពេលនេះខ្ញុំកាលណាសូមបញ្ចប់នៅធម្មទានពេលរាត្រីនេះប៉ុណ្ណេះសូមនមស្ការលានិងជម្រាបលា